ខ្ញុំសូមគោរពតាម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 
ភាពនៃទីតាំងទីនេះតែរំទោសអង្គផ្សាយបរមត្ថកម្មសម្បត្តិអន្តរជាតិដោយគន់ទុកសំរុំទៅអន្តរជាតិក្នុងប្រតិកម្មលោកញ្ញាណានិងក្រុមអ្នកត្រៃគុណកែចំបីបរមត្ថកម្មសុខសាស្ត្រសម្បត្តិការវិសេសតាអាសេសាតាវិជ្ជាជីវៈទីណាណាខ្ញុំយកតាមស្ដាននេះទាំងអស់ក្នុងក្រុមសិស្សទៅគ្រូនឹងទៅក្រោមបាត់ទៅក្រោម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 ជ្រលក់ទឹកទៅជ្រលក់ទឹកជ្រលក់ទឹក